តើតកតនឹងហុកុំអ៊ីស្លាមមានដែរទេនិកាសមុតអាឬក៏គេហៅថានិកាសកំណត់ពេលបាយបាក់គ្នាវិញកំណត់ពេលលែងគ្នាវិញយ៉ានៅក្នុងគីតាបតូឌីហុលអាកាមមីនប៊ូលូហ៍លម៉ារ៉មគីតាបុននិកាសយ៉ាបានបញ្ជាក់ប្រាប់មកក្នុងហាឌីស861និង862វ៉ាន់អាលីរ៉ាឌីយ៉ាឡោះអាន់ហ៊ូកាលានាហារ៉ាស៊ូលឡោះសលឡោះអាឡៃវ៉ាសាឡាំអានីលមុតអាទីអាមាខៃបាយ៉ាហាឌីសមុតាហ្វាកុនអាឡៃហើយក៏មានហាឌីសអាលីរ៉ាឌីយ៉ាឡោះអាន់ហ៊ូដែរបានបញ្ជាក់អានារ៉ាស៊ូលឡោះសលឡាំنهى عن متعة النساء وعن أكل الحمر وعن أكل الحمر الأهلية يوم خيبر أخرجه سبعة إلا أبا داود إن جاء نقنا حديث تنبي يا حديث برمبي روي حق موي برمبي روي حق سبي بان بنجاء براب جيون ថា អំពី អាលី ដែល អល់ឡោះ សុបហានតាឡា បាន យល់ ព្រម បាន រីដោ ចំពោះ គាត់ គាត់ បាន និយាយ ថា រ៉ាស៊ូលុល្លោះ សល្លាឡោះ សាឡាម លោក បាន មាន ប្រសាសន៍ ថា លោក បាន ហាម ណា រ៉ាស៊ូលុល្លោះ រ៉ាស៊ូលុល្លោះ សល្លាឡោះ អាលី វ៉ាសាឡាម លោក បាន ហាម បាន ហាម អំពីការរៀបអភិភិភាដែលកំណត់ពេលលេងលះគ្នាយកយ៉ាមួយខែយកគ្នាមួយខែដល់កំណត់ថ្ងៃ30 31ត្រូវដាច់តឡាក់ពីគ្នាឬក៏យកអឺ2ខែឬក៏40ថ្ងៃឬក៏45ថ្ងៃដែលយើងកំណត់ពេលដូច្នោះគឺត្រូវបានហាមឃាត់យ៉ាបានហាមឃាត់នៅឆ្នាំខៃបាត់យ៉ាហើយក៏មានហាឌីសមួយទៀតបានបញ្ជាក់ថាបណ្ណះរ៉ាស៊ូលុល្លោះសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាមបានហាមឃាត់ការរៀបអភិភិយាជាមួយស្ត្រីដែលដាក់កំណត់ពេលយ៉ាដាក់កំណត់ពេលលេងលះគ្នាដាក់កំណត់ពេលបែកផ្លូវគ្នាយ៉ាដោយលិនអានខាងលើបានបញ្ជាក់ខាងលើកាលណាយើងយកគ្នាមួយថ្ងៃពីរថ្ងៃឬក៏មួយសប្តាហ៍ឬក៏មួយខែឬក៏45ថ្ងៃឬក៏2ខែ3ខែណាដល់កំណត់ពេលហ្នឹងបែកផ្លូវគ្នាការដែលកំណត់ដូច្នោះគឺហុកុមអ៊ីស្លាមមិនអនុញ្ញាតទេដូច្នេះបានជានប៊ីសឡាមបានហាមឃាត់ការរៀបអភិភិយាជាមួយស្ត្រីដែលកំណត់ពេលវេលាហើយនឹងការបរិភោគឬក៏ការទទួលទានអក្លិលអក្លិលហូមូរីអលអាហ្លីយ៉ាអញ្ចឹងដូចជាការទទួលទានសាច់លាហើយលាសัตว์សัตว์លាដែលគេចិញ្ចឹមនៅថ្ងៃខបខៃបាននោះមិញអាចគឺត្រូវបានហាមគាត់អញ្ចឹងហាឌីសទាំងពីរនេះហាឌីសខាងលើបានហាមរៀបអភិភិយាដាក់ពេលកំណត់បែកគ្នាហាឌីសទី2បានហាមឃាត់ការរៀបអភិភិយាជាមួយស្ត្រីដល់ដាក់ពេលកំណត់ជាមួយនឹងបរិភោគយ៉ាហូបសាច់សัตว์លាភូមិសัตว์ភូមិសัตว์លាដែលគេចិញ្ចឹមយ៉ានៅច្បាំងខៃបាតគឺត្រូវបានហាមអញ្ចឹងសរុបឲ្យខ្លីនៃការយល់អំពីហាឌីសទាំងពីរនេះម៉ាយុខាឌូមីនអលហាឌីស
អ្វីដែលយើងទទួលបានពីហាឌីសដែលបានអានខាងលើទីមួយយើងត្រូវដឹងថាអលមុតអាទូមុស្តកគុនមីនតមតុយ៉ាប៊ីសៃអ៊ីនអញ្ចឹងការដែលមុតអាមុតអាគឺពាក្យនឹងចេញមកពីតមតតមតតយ៉ាគុលតមតតូនៅក្នុងកូរ៉ានបានបញ្ជាក់ប្រាប់យ៉ាអញ្ចឹងនៅកន្លែងនេះចូលពួកអ្នកហ៎អលមុតអាមានន័យថាពាក្យនេះចេញមកពីតមតតប៊ីសៃអ៊ីនបានន័យថាអ្នកទទួលផលប្រយោជន៍ឬក៏ទទួលបានភាពងាយស្រួលពីអ្វីមួយសុមីយ៉ាត់ប៊ីដាលិកដែលគេឲ្យឈ្មោះដូច្នោះមិនណាយលិអានាលហ្គារដាអៃយតមតតអរ៉ាជុលប៊ីលមរអាទីអលម៉ាកូតអលៃហាអ៊ីឡាមុដដាអញ្ចឹងតាមចិត្តថាគោបំណងដែលគេឲ្យឈ្មោះតមតតបានតែតមតុឡើយហ្នឹងអលមុតអះឡើយហ្នឹងគឺគេឲ្យឈ្មោះវាដោយសារគោបំណងរបស់វាបរោះដើម្បីចង់បានភាពងាយស្រួលអ្វីនីមួយនីមួយចង់យកស្ត្រីណាមួយឲ្យសបាយសបាយយ៉ាដើម្បីកំដរអារម្មណ៍របស់គាត់ដែលគាត់ចោះកិច្ចព្រមព្រៀងនៅពេលវេលាមួយនៅក្នុងការបែកបាក់នេះវិញនៅក្នុងការលែងលះនេះវិញបានន័យថាគាត់ចង់យកនាងនឹងសបាយតែមួយខែឬក៏40ថ្ងៃ45ថ្ងៃឬក៏2ខែឬក៏5ខែកំណត់ពេលពេលណាដល់5ខែចាក់ដល់ពេលកំណត់ឧទាហរណ៍ខែ1ដល់ខែ5ថ្ងៃ30អញ្ចឹងត្រូវបែកផ្លូវគ្នាត្រូវលែងគ្នាត្រូវដាច់ជុះតឡាក់អញ្ចឹងការរៀបអភិវភាពប្រភេទហ្នឹងគឺគេហៅថានិកាមុតអាយ៉ានិកាមុតអាការរៀបអភិវភាពជាមួយស្ត្រីដែលយើងដាក់កំណត់ពេលវេលាលេងលះគាត់អានេះហៅថានិកាមុតអាតារីហ្វូដែលគេឲ្យនិយមនៃអកឌូហាដែលយើងអកតវាមានឯងគឺអានរ៉ាជូឡាយតាហ្សោវ៉ាជូអលមរអតាអ៊ីឡាមុដតិនម៉ាលូម៉ាទីនអូម៉ាជូហូលាទីនណាអញ្ចឹងនិយមនៃរបស់វាការដែលយើងចោះកិច្ចសន្យាបានន័យថាប៉ុណ្ណោះបុរសមួយអ្នកដែលគាត់រៀបអភិវាជាមួយស្ត្រីដែលគាត់កំណត់ពេលវេលាដល់ច្បាស់លាស់ថានឹងលែងលះគ្នានៅថ្ងៃខែប៉ានេះប៉ានេះឬក៏យើងនឹងលែងលះគ្នាប៉ុន្តែមិនដឹងថ្ងៃណាខែណាឲ្យច្បាស់លាស់ទេប៉ុន្តែនៅក្នុងឆ្នាំហ្នឹងឧទាហរណ៍យ៉ាហ្នឹងគេហៅថានិកាហ៍មុតអាយ៉ានិកាហ៍មុតអាទី2វនិសមហា عند الرافضه هي نكاح مؤقت بعمد معلوم او مجهول وغايته الى 45 يوما وينتهي العقد بانتقاء من قضاء يا بن قضاء الزمن المؤقت ج نظام ច្បាប់របស់វាបានន័យថារដ្ឋបាលរបស់ពួករ៉ាហ្វីដាដែលគេចងក្រងឡើងនៅក្នុងការរៀបអភិវាមុតអាសម្រាប់គោជំនឿពួកស៊ីអាពួករ៉ាហ្វីដាបានន័យថាពួករ៉ាហ្វីដនៅក្នុងចំណោមពួកស៊ីអាមិនអាចយ៉ាគាត់មានគោជំនឿមួយថានិកាហ៍មុតអាគឺនិកាហ៍ដែល
ពួករ៉ាហ្វីដាស់អនុវត្តហុកមហ្នឹងពួកស៊ីអាបានមានជំនឿទៅលើនិកាសមុតអាហ្នឹងអញ្ចឹងពួកគាត់បានកំណត់ពេលវេលាដ៏ច្បាស់លាស់ថានឹងបាក់បែកនេះវិញឬក៏ពេលវេលាណាមួយដែលមិនដឹងច្បាស់លាស់ហើយប៉ុន្តែគោលបំណងនឹងលែងលះនេះវិញនៅក្នុងច្បាប់របស់គាត់ភាគច្រើនគឺគាត់ច្បាប់របស់ពួកស៊ីអាដែលយកចេញមកគឺគាត់កំណត់ថា45ថ្ងៃអញ្ចឹងត្រូវលែងលះគ្នាត្រូវបែកផ្លូវគ្នារៀបអពាហ៍ពិពាហ៍ជាមួយគ្នាបាន45ថ្ងៃត្រូវបែកគ្នាវិញណាហ្នឹងហៅថានិកាសមុតអាអ៊ីនដារ៉ាហ្វីដាស់សម្រាប់ពួករ៉ាហ្វីដាស់ពួកស៊ីអាអញ្ចឹងពេលណាវាដាច់តឡាក់ពេលណាវាបែកផ្លូវគ្នាជ្រុះតឡាក់មិនណាឯងពេលណាយកនៅពេលដែលអាកតរបស់គាត់ដល់កំណត់ពេលវេលាណាកំណត់ពេលវេលាមួយយ៉ាបាន45ថ្ងៃគាត់ថាចាប់ពីថ្ងៃ1រហូត45ថ្ងៃគឺដល់ពេលហ្នឹងដាច់តឡាក់ហ្នឹងគេហៅនិកាសមុតអាដែលពួកស៊ីអាគាត់អនុវត្តអញ្ចឹងសួរថាយើងអាចទទួលវាបានទេអត់ទេពីព្រោះគោបំណងនៅក្នុងនិកាសគោបំណងរៀបអាពាហ៍ពិពាហ៍គឺចង់ឲ្យហាឡាល់នៅជាមួយគ្នារហូតយ៉ានៅជាមួយគ្នារហូតដែលយើងគ្មានបំណងនៀតលេងលះនេះអត់ទេចង់រកគូសកលនៅជាមួយគ្នាយល់ចិត្តនេះជារៀងរហូតបានកូនមកយ៉ាបានកូនបានចៅមកដាក់ឈ្មោះដាក់អីត្រឹមត្រូវឪពុកទទួលអាមណះត្រឹមត្រូវអាហ្នឹងហៅថាគោបំណងនិកាសដល់សោះឯងតែនិកាសមុតអាសម្រាប់ពួកស៊ីអាគឺគាត់បំណងចង់លែងវិញយកដើម្បីលែងនៅចំណុចទី3អ្វីដែលយើងយល់អំពីហាឌីសដែលបានបញ្ជាក់ខាងលើវ៉ាហ្វាអ៊ីនដាហ៊ុមអ៊ីនដាស៊ីអាមីណៃឡាយូជាប់ឡាយូជីប៊ូណាហ្វកោបានន័យថាឡាយូជាប៊ូណាហ្វកោចឹងពួកគេអត់វ៉ាយ៉ាប់ទៅលើពួកគេត្រូវចំណាយហារ៉ាណាហ្វកោចាយវាទៅលើស្ត្រីនឹងទេកាលណានិកាសមុតអាមិនចាស់កំណត់ពេលនេះគឺអត់មានត្រូវណាស់កោហើយទេណាដល់ពេលវេលាបែកនេះអ្នកខ្លះយើងដឹងស្ដាប់ហើយវាមានតែយកអាហុកុំនឹងយកមកដែរអញ្ចឹងអាហ្នឹងឯងដែលខុសហើយខ្ញុំយកនាងឯង45ថ្ងៃឲ្យ1000ដុល្លារ2000ដុល្លារ3000ដុល្លារឬក៏10000ចាំអត់មានណាស់កោហើយនាងហ្នឹងថាអើឡានព្រមយកនាងឯង40ថ្ងៃ45ថ្ងៃឬក៏មក2ខែ3ខែឲ្យលុយខ្ញុំ20000ដុល្លារ10000ដុល្លារឧទាហរណ៍យ៉ាអញ្ចឹងការកំណត់ដូចនោះមានឯងគឺគេហៅថានិកាសមុតអាសអញ្ចឹងពួកស៊ីអាសកាលណាគាត់និកាសមុតអាសគឺគាត់អត់មានណាហ្វកោះទៅលើស្ត្រីទាំងទីវ៉ាឡាយ៉ាហ្សុលប៊ីហ៊ីតាវ៉ារុសវ៉ាឡានាសាប់វ៉ាឡៃសាឡាហ៊ូអ៊ីដាវ៉ាអ៊ីននមាហ្វីហ៊ីអលអ៊ីស្ទីប្រាអញ្ចឹងគាត់ថាវ៉ាឡាយ៉ាហ្សុលប៊ីហ៊ីតាវ៉ារុសអញ្ចឹងនាងអត់អាចទទួលគេមរតកពីប្តីនឹងបានទេដោយសារគាត់កំនិកាសរបស់គាត់ក្នុងគោបំណងលែងនេះវិញអញ្ចឹងកាលណាកំណត់លែងគឺគាត់អត់ណាស់កោះឲ្យទេគាត់អត់ឲ្យស្ត្រីនឹងទទួលគេមរតកទេហើយក៏មិនអាចដាក់ឈ្មោះទៅគាត់បានដែរណាពូជពងមិនអាចដាក់ពូជទៅលើទៅរោបរោះនឹងបានទេឃើញទេឃើញគ្រោះថ្នាក់ណាហៅថាភាពគ្រោះថ្នាក់ហើយក៏ដូច្នោះដែរស្ត្រីនឹងមិនណាយ
វឡៃសាឡាហ៊ូអ៊ីដដាហើយវាអត់មានអ៊ីដដាទេយ៉ាចំពោះស្ត្រីហ្នឹងបានន័យថាអឺចង់យកមួយស្ត្រីហ្នឹងគាត់ចង់យកយកទៅអត់មានគិតអ៊ីដដាមិនអ៊ីដដាយ៉ាយ៉ាអត់មានកំណត់ថាត្រូវបីដល់ឆ្វេះអីអត់ទេយ៉ាចំពោះពួកគាត់ហើយវ៉ៃណាម៉ាហ្វីហ៊ីអលអ៊ីស្ទីបរ៉បានន័យថាគិតចំពោះគាត់គិតចំពោះស្ត្រីហ្នឹងគាត់ថាស្ត្រីហ្នឹងគឺនៅស្អាតរហូតបានន័យថាអត់មានគិតរដូវត្រូវអស់រដូវ3ដងមករដូវ3ដងឬក៏ត្រូវជ្រះ3ដងសិនចាំរៀបអពីពីទៀតអត់ឡើងហើយណាចង់យកទៀតយកទៅយ៉ាហ្នឹងចៅថាអត់ដឹងថាកូនពីណាទទួលគេមកដាក់ឬក៏យ៉ាងម៉េចអាហ្នឹងហើយដែលហុកកុំអ៊ីស្លាមមិនអនុញ្ញាតយ៉ាច្បាប់អ៊ីស្លាមមិនអនុញ្ញាតឲ្យធ្វើដូច្នោះទេហើយនៅចំណុចទី4រុខិសាហ្វីលមុតអះហ្សាម៉ានយ៉ាស៊ីរលីដារូរ៉ាកាមុនគេអនុញ្ញាតឲ្យនៅក្នុងអ៊ីស្លាមឲ្យនិកាមុតអះមានឯងគឺពេលវេលាដែលតិចបំផុតយ៉ាចាសម័យមុនសួរថាមានអត់មានយ៉ានៅសម័យមុនមានយ៉ាក្រោយមកស៊ុមម៉ាហ៊ូរីម៉ាត់តាហរីម៉ាន់មូអាប់បាដានក្រោយមកត្រូវបានហារ៉ាមហុកុំមិនអនុញ្ញាតឲ្យនិកាមុតអះដូច្នោះទៀតទេយ៉ាអនុញ្ញាតឲ្យមួយផ្លែតរួចពីហ្នឹងក៏បានហារ៉ាមវិញហ្វាហាហ្សារ៉ខីសហាហ្សាតារ៉ខីសអលមូអាកាត់អញ្ចឹងពេលនោះគេអនុញ្ញាតឲ្យតែមួយផ្លែតយ៉ាអញ្ចឹងក៏មានបណ្ដាលសហបតក៏បានមិនយល់ស្របនៅរឿងទាំងនោះក្រោយមកក៏បានវិលត្រឡប់មកតាហរីមវិញនៅក្នុងចំណោមនោះដូចជាអ៊ីប្នុអាប់បាសគាត់រាជាអ៊ីប្នុអាប់បាសគាត់បានវិលត្រឡប់មកវិញអត់ឲ្យធ្វើដូចនោះទេវកាលាប៊ីតាហរីមអញ្ចឹងគាត់ថាហារ៉ាមមិនអាចនិកាសនៅក្នុងគោលបំណងលែងបានទេក្រោយមកទៀតបានអ៊ីជ្មាអ៊ូឡាម៉ាអាឡាតាហរីមីហាតាហរីមានមូអាប់បាដានមុតឡកានក្រោយមកទៀតបានអ៊ូឡាម៉ាឯកភាពគ្នាទាំងអស់ថាការរៀបអពីពីដូចនោះមិនឯងកំណត់ពេលវេលាដើម្បីបែកបាក់គ្នាដើម្បីលែងគ្នាដើម្បីជ្រុះតាឡាក់គឺអត់សះដាច់ខាតយ៉ាបានន័យថាតាហរីមហារ៉ាមយ៉ាមិនអនុញ្ញាតធ្វើដូច្នោះទេក៏បានបញ្ជាក់ដែរកលាអ៊ីប្នុហ៊ូបៃរ៉យ៉ាអជ្មៅអាឡាអាននិកាហាអលមុតអះបាតិលណាអាននិកាហាអលមុតអតិបាតិលអញ្ចឹងអ៊ីប្នុហ៊ូបៃរ៉ាក៏បានបញ្ជាក់ថាបានឯកភាពគ្នាទាំងអស់បានន័យថាឧឡាម៉ាណាដែលគេទទួលស្គាល់ឧឡាម៉ាអលហកបានមូលមតិគ្នាថាការរៀបអភិភិយមុតអះមីណាអញគឺបាធីលុនបាតលខោមិនត្រឹមត្រូវទេឡាខីឡាហ្វាបៃណាហ៊ុំហ្វីហ្សាលិកហើយក៏អត់មានពេលឡាហ្វអូឡាម៉ាណាថាមកថាបានវាអត់មានទេហ៎អត់មានទេយ៉ាគឺហារ៉ាមដូចគ្នាទាំងអស់កលាឆេខុលអ៊ីស្លាមឆេខុលអ៊ីស្លាមនៅក្នុងរីវ៉ាយ៉ាត់មូតាវ៉ាទីរ៉ាយ៉ាដែលបានបញ្ជាក់តតគ្នាជាច្រើនអាឡាអានឡោះតាឡាហាររ៉ាម៉ាអលមុតអះយ៉ាបាដាអ៊ីហ្លាលីហាអញ្ចឹងឆេខុលអ៊ីស្លាមក៏បានបញ្ជាក់ថារីវ៉ាយ៉ាត់មូតាវ៉ាទីរ៉ាមុតាវ៉ាទៀត
តែច្រើនអាយុភាពមេថាអល្លាហ៍តាឡាបានហារ៉ាមមិនឲ្យរៀបអភិវភាមុតអះក្រោយអំពីអល្លាហ៍តាឡាបានហាឡាលមរយៈពេលខ្លីហើយក៏បានហាមខាត់វិញវសវាបអានហាបាដាណាអានហាបាដាហ៊ុរីមាត់លំតហ៊ីលណាដល់សហេះត្រឹមត្រូវថាក្រោយអំពីហារ៉ាមហើយនោះគឺហាមខាត់ហើយនោះអត់មានអនុញ្ញាតឲ្យទៀតទេយ៉ាហារ៉ាមវអានហាឡាមហ៊ុរីមាត់អាមលហ្វាត់មក្កាពេលដែលគេហារ៉ាមនៅឆ្នាំបើកទីក្រុងមក្កាក្រោយមកអត់មានហាឡាលលំតហ៊ីលបាទដល់នេះក្រោយពីនោះទៀតក៏អមមានអនុញ្ញាតឲ្យអត់ទេអញ្ចឹងបានន័យថាការមុនមករយៈពេលដែលខ្លីអនុញ្ញាតឲ្យរួចពីនឹងប្រមាណហារ៉ាមយ៉ាកលាគុតប៊ីរីអាររីវ៉ាយ៉ាត់គុលូហាមុតតហ្វាកុនមុតតហ្វាកាតុនអាឡាអានាហ្សាម៉ានអ៊ីបាហាមុតអះលំយ៉ាទីលបានន័យថាគុតប៊ីក៏បានចែកដែរនៅក្នុងរីវ៉ាយ៉ាត់ជាច្រើនថាឯកភាពគ្នាទាំងអស់អ ulama ម៉ាថាពេលវេលាដែលគេអនុញ្ញាតនិកាសមុតអានគឺវាមិនវែងមិនយូរទេខ្លីបំផុតវ៉ាអានហ៊ូហ៊ូរីមាត់បាដាដាលីក្រោយមកគេត្រូវបានហាមឃាត់ក្រោយពីពេលវេលាដែលខ្លីនឹងមួយត្រូវបានហាមស៊ុមម៉ាអជម៉ាអស្លាហ្វវលខលហ្វអាឡាតាហ្រីមីហាអញ្ចឹងបានឯកភាពគ្នាទាំងអស់អ ulama ម៉ាខលហ្វក៏ដោយអ ulama សាឡាហ្វនឹងខលហ្វយ៉ាសាឡាហ្វសម័យមុនហើយពួកខាឡាហ្វសម័យក្រោយយ៉ាអ៊ុលាម៉ាសម័យក្រោយបានឯកភាពគ្នាថាការដែលនិកាសដូចឆ្នាំមានអាយគឺហារ៉ាមនិកាសក្នុងគោលបំណងលេងលះគ្នានិកាសកំណត់ពេលវេលានឹងបាក់បែកគ្នាឬក៏មិនកំណត់ក៏ដោយចុះតែម្ដាយគាត់នឹកឃើញថាត្រូវតែលេងគ្នានៅពេលណាមួយកាលណានិកាសដូចឆ្នាំបានន័យថាហារ៉ាមអ៊ីឡាម៉ាឡាយលតហ្វិអ៊ីលៃហ៊ីមីនរវ៉ាហ្វិលើកលែងតែអ្នកដែលបានទទួលយកនោះដូចជាពួករ៉ូហ្វេសោះគាត់នៅអនុវត្តហូគុំនឹងដដែលអញ្ចឹងពួករ៉ូហ្វេសោះពួកឈីអានៅតែយកហូគុំនឹងយកមកអនុវត្តអញ្ចឹងសួរថាត្រឹមត្រូវអត់ហូគុំដែលនិកាសមុតស្អាតយកមកអនុវត្តអត់ត្រឹមត្រូវទេអញ្ចឹងនេះភាពចម្លែករបស់ក្រុមឈីអាដែលគេហាឡាលនិកាសមុតស្អាតគាត់តណាមកណាអញ្ចឹងគាត់យកមួយខែពីរខែគាត់លែងគាត់យកផ្សេងទៀតលែងយកផ្សេងទៀតអញ្ចឹងអាយុប្រភេទហ្នឹងគឺហារ៉ាមនៅក្នុងអ៊ីស្លាមណានៅឡាអត់និយាយបើបអេតិកតបើបថាជីប្រាអ៊ីលនាំមកវ៉ាយូខុសកូរអានអត់គ្រប់គ្រាន់ច្រើនណារឿងកំហុសឆ្គងរបស់ពួកឈីអាដូចជាលក្ខណៈទៅលើសេណាប៊ូកោតអ៊ូម៉ាត់អ៊ូស្មានសពបែបយ៉ាងយ៉ាអញ្ចឹងហើយបានន័យថាគោជំនឿរបស់ឈីអាគឺផ្ទុយអំពីហុគមអ៊ីស្លាមយ៉ាច្រើនដែលគេអ៊ូឡាម៉ាឯកភាពនេះអស់ថាគាត់ធ្វើមិនត្រឹមត្រូវផ្ទុយអំពីហុគមរបស់អល់ឡោះស៊ុបហានាវ៉តាឡាអញ្ចឹងយើងគួរតែស្វែងយល់ឲ្យបានច្បាស់លាស់ដើម្បីទទួលបានការរិទ្ធអានអំពីអល់ឡោះស៊ុបហានាវ៉តាឡាលុះត្រាណាយើងបានរៀនបានដឹងទើបយើងអាចការពារខ្លួនរបស់យើងអំពីភាពវង្វេងអំពីភាពដែលជ្រុលជ្រោះនៅក្នុងការអ៊ីម៉ានការជឿរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាយ៉ាចឹងដែរអល់ហាំឌីលឡាហ៍រាត្រីនេះសូមចូលរួមជាមួយនឹងបងប្អូនយើងប៉ុណ្ណឹងសិនអ៊ីនឆាអល់ឡោះយើងនឹងជួបគ្នានៅវគ្គក្រោយៗទៀតវិអ៊ីស្នីឡាហ៍ស៊ុបហានាហ៊ូវ៉តាឡា